ព័ត៌មានថ្មីជាមួយនឹងលោក Jack Ma ដែលយើងបានស្គាល់ហើយគឺជាបាទអ្នកដែលពូកែខាងគ្រឹះស្ដីបាទអញ្ចឹងគាត់បានពេលនេះគាត់បានសម្ដែងរឿងជាមួយនឹងកំកំបាទគឺពិតជាល្អមើលខ្លាំងមែនទែនគ្រាន់តែជិញឈុតឆាកធ្វើឲ្យក៏ក្រើកទៅដល់ក្នុងប្រទេសចិនតែម្ដងបាទរីរីទស្សនាសម្រាប់បងប្អូនគ្នាបាទភាពយន្តខ្នាតខ្លីមួយដែលជាស្នាដៃដឹកនាំរបស់តារាសម្ដែងបាទ Jelly ដែលមានចំណងជើងថា Ghost បាទ Shot ដែលបាទបានជិញជាផ្លូវការហើយហើយសន្ទុះនៃការចូលមើលពិតជាមានចំនួនច្រើនលើសលប់បាទសារៈសំខាន់ពីរឿងដែលមានរយៈពេល22នាទីនេះចង់បង្ហាញពីឥទ្ធិពលដ៏អស្ចារ្យរបស់ក្បាច់គុនបាទតៃជីដែលមានអាយុកាលរាប់ពាន់ឆ្នាំមួយវិញទៀតតាមរយៈរឿងនេះដែរក៏បានបង្ហាញពីសមត្ថភាពក្បាច់គុនរបស់គ្រូក្បាច់គុនដែលសម្ដែងដោយជេកម៉ាបាទជេកម៉ាប៉ះជាមួយនឹងជើងខ្លាំងមកពីគ្រប់ទិសទីដើម្បីតបទល់កម្លាំងគ្នារោគជើងខ្លាំងបាទចង់គាត់បានប្រម៉ូបានអ្នកដែលមានវិជាគុនខ្លាំងខ្លាំងមកវាយជាមួយនឹងជេកម៉ាផងដែរបាទចឹងមានតារាសម្ដែងដូចជាបាទគឺបាទយូបាត់ស្គាល់គឺនីម៉ាប់បាទកំកំជេកម៉ាជាមួយនឹងតារាផ្សេងផ្សេងទៀតបាទចឹងពិតជាជេកម៉ាគឺជាគ្រូម្នាក់ដែលដើម្បីស្វែងរកបាទអ្នកដែលប្រយុទ្ធឈ្នះគាត់ដោយឡែកក្រៅពីមហាសិទ្ធិវ័យក្មេង53ឆ្នាំក៏មានជើងខ្លាំងផ្សេងទៀតរួមមានបាទជេលីគឺលីលៀនជាបាទចឹងកំកំហៅដូនីសយ៉ែនបាទវូជេប៉ៅបាទអញ្ចឹងគូជីប៉ាគឺអាម៉ាប់បាទអញ្ចឹងស៊ូស៊ីងមីងបាទជេគីបាទនឹងតារាសម្ដែងអ្នកប្រដាល់ថៃបាទតូនីជេនបាទអញ្ចឹងយើងបានស្គាល់គឺអ្នកប្រដាល់ថៃផងដែរហើយគាត់បានចូលរួមបាទព្រមទាំងកីឡាករបាទស៊ូមូបាទអញ្ចឹងគឺកីឡាករដែលចូលចិត្តបាទបោកច្របាប់ផងដែរបាទអញ្ចឹងយើងបានមើលទស្សនាបាទអញ្ចឹងពុតជាច្រើនរាប់ដែលធ្វើឲ្យទស្សនិកជនគឺចូលមកមើលរាប់លានបាទអ្នកឯណោះបាទក្រៅចេញវីដេអូលើគេហទំព័របាទ fan page របស់ Jack Lee បាទភ្លាមចំនួនអ្នកចូលទស្សនារហូតដល់1លានដងទៅហើយក្រោយមកប្រមាណ7នាទីស្រាប់តែកើនរហូតដល់ 7.9 លានដងនេះបើចាត់ទុកថាភាពយន្តខ្នាតខ្លីមួយនេះដែលមានអ្នកគ្រប់គ្រងមិនធម្មតាមែនបាទនិយាយពីលោក Jack Ma វិញមហាជនមួយចំនួនច្បាស់ជាមិនទាន់ជ្រាបនៅឡើយទេថាមុននឹងផ្លាស់ជាមហាសិទ្ធិដោយបច្ចុប្បន្នលោកក៏ធ្លាប់ជាគ្រូបង្រៀនភាសាអង់គ្លេសដែររឹតតែពិសេសលោកក៏បានហាត់ក្បាច់គុនអស់រយៈពេល30ឆ្នាំទៀតផងអញ្ចឹងឥឡូវនេះគឺគាត់ពិតជាមហាសិទ្ធិមែនបាទគឺលោកជេកម៉ាបើអញ្ចឹងយើងបាទជាខ្សែភ្ជួររបស់គាត់គឺបាទគ្រាន់តែបោះហោះភ្លាមនៅក្នុងផេករបស់លោកលីលៀនជាស្រាប់តែអ្នកចូលមើលរហូតដល់1លានដងបាទរយៈពេល7នាទីគឺរហូតដល់7លានអ្នកជឿបាទពិតជាមានអ្នកគ្រប់គ្រងខ្លាំងមែនទែនបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរំលាយ Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតអំពីតារានៅក្នុងប្រទេសបាទចិនផងដែរបាទសូមអរគុណសូមជម្រាបលា